ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកចែករំលែកចំណេះដឹងថ្មីមួយទៀតហើយសួរថាតើគេដាំម្នាស់បាទដាំម្នាស់ពីអ្វីដើម្បីឲ្យឆាប់បានទទួលផលណាហើយលូតលាស់ល្អអញ្ចឹងពុកម៉ែបងប្អូនមួយចំនួនក៏គិតថាយកអាក្បាលម្នាស់ហ្នឹងយកមកដាំបាទมันខុសទេគឺយើងយកក្បាលម្នាស់មកដាំបាទនេះគឺជាម្នាស់ដែលយើងដាំពីក្បាលម្នាស់មកវិញប៉ុន្តែអ្វីដែលអ្នកចំការធំធំគាត់ដាំគឺគាត់មិនដាំចេញពីក្បាលម្នាស់ទេពុកម៉ែបងប្អូនបាទគឺគេដាំចេញពីកូនបាទដែលគេបណ្ដោះចេញពីក្បាលម្នាស់ហ្នឹងឬក៏គេមានចំការស្រេចគេមានដោះកូនហ្នឹងណាបាទគេយកទៅដាំអញ្ចឹងមិនឆាប់ទទួលបានផលបាទខ្ញុំសូមបង្ហាញកូនវាបាទនេះបាទកូនម្នាស់នេះគឺយើងនេះយើងយកកូនហ្នឹងណានេះដំបូងគឺយើងដាំក្បាលម្នាស់បើយើងអត់មានពូជណាយើងដាំក្បាលម្នាស់មកសិនដាំក្បាលម្នាស់ហើយនៅពេលដែលវាយូរបាទអានេះគឺដាំប្រហែលជាមួយឆ្នាំហើយទើបតបានប៉ុណ្្នឹងទេម្នាស់ហើយចាប់តែវាមានកូនបាទមានកូនវាច្រើនណាបងប្អូនបងប្អូនមកនេះ1 2 3 4 5បាទច្រើនបាទអញ្ចឹងគឺយកកូនវាហ្នឹងទៅដាំបាទມັນឆាប់លូតលាស់ល្អបាទលឿនដាំតែមួយឆ្នាំកន្លះហ្នឹងទទួលបានផលហើយបាទតែបើយើងដាំពីក្បាលម្នាស់នេះវិញគឺយើងប្រើពេលរយៈពេល2ឆ្នាំជាងបាទយើងជាទូទៅគឺ2ឆ្នាំគឺទទួលបានផលហើយបាទអញ្ចឹងវីដេអូគឺអត់មានអីច្រើនទេបងប្អូនគាត់បានបង្ហាញបងប្អូនថាហេតុអីបានជាអ្នកចំការម្នាស់គេដាំពីអីបានផលលឿនណាបាទអញ្ចឹងគឺយកកូនទៅដាំបាទនេះបែកមើលបាទកូនដោះមកពីណាដោះមកពីអាដើមមេវាណាបាទវាបែកចេញពីឫសបាទចេញពីឫសហ្នឹងទៅគឺវាចាប់ឫសលឿនហើយគេគាស់អាកូនគៀនគៀនហ្នឹងមកយកមកដាំបាទយកមកដាំហើយនេះខ្ញុំបង្ហាញមួយទៀតគឺយើងនេះយើងដាំចេញពីកូនបាទពីកូនវាហ្នឹងបាទដាំទៅប្រហែល2ខែទេបាទដុះលឿនមែនតើបងប្អូនអញ្ចឹងភាពខុសគ្នាបាទខាងនោះយើងដាំចេញពីដើមពីក្បាលម្នាស់ណាហើយខាងនេះគឺយើងដាំចេញពីកូនបាទយើងដាំកូនទៅប្រហែល2ខែជាងទេគឺការលូតលាស់វាលឿនមែនតើបងប្អូនក៏តាមមើលទៅនេះលោកខៀវលងឹតហើយចំពោះការប្រើប្រាស់ជីបាទប្រើប្រាស់ជីយើងប្រើដំបូងបើសិនជាជាការធំធំប្រហែលជាប្រើជីធម្មជាតិប៉ុនជប៉ុនអីចឹងណាប្រហែលខ្ញុំនិយាយខ្លីទៅគឺជីគីមីបាទដើម្បីបំពន់ដើមឲ្យឆាប់លូតលាស់ក្នុងរយៈពេលមួយឆ្នាំហ្នឹងបន្ទាប់មកទៀតបានគេប្រើជីនៅក្នុងទឹកណាជីធម្មជាតិដែលគេលក់នៅទាំងទីផ្សារហ្នឹងតែបើសិនជាយើងដាំហូបធម្មតាទេយើងប្រើលីមួកគោបាទបងប្អូនបងប្អូនលីមួកគោក៏បានលីមួកមាន់ក៏បានប៉ុន្តែសัตว์ម្នាស់នេះវាត្រូវជាមួយនឹងលីមួកបជីវបាទបជីវវាថ្លៃដែរជីវបាទបងប្អូនបងប្អូនគណៈវាថ្លៃយើងអត់មានលុយទិញទេយើងប្រើតែលីមួកមាន់ក៏បានដែរឬក៏លីមួកគោក៏បានដែរយើងដាក់មកគុំវាគឺដាក់1គីឡូវិញទៅ1គីឡូនេះអាចគោស្ងួតណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងទទួលបានចំណេះដឹងថ្មីនេះជាការចែករំលែកក្នុងបទពិសោធន៍ដែលបានធ្វើកន្លងមកទទួលបានផលណាតែនៅពេលដែលយើងបានប្រមូលផលហូបផ្លែបានថតឲ្យពុកម៉ែបងប្អូនបានទស្សនាជាមួយលើក្រោយខ្ញុំនឹងចែងវីដេអូថ្មីតាក់ទងជាមួយនឹងការប្រមូលផលម្នាស់ហើយអញ្ចឹងណាអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាទ